chia đồng bông ní trong school chung mùa lục bù phong hay lục bù nơi sọc nà phùm nà khùm nà khai nà đá lục bù. Bà chẳng biết bà xa lục rú trong nơi có nông phùm lọ ất. Phùm lọ ất, ồ, bạt. Phùm rây đồng bông. Ồ, phùm rây đồng bông đó. Bà không rây đồng bông trong một công phú khai con đà. Ồ, chẳng bà này thân nơi chết ní thế, mình chẳng ai thế. Bà nơi chết nâng đà, ở trong mùa rọt mờn. Ồ, lục bù rọt mờn á. Bà. Lục bù, tam được nhóm đăng thả lục bù thlop chìa ở tay tại chìa kru bằng riêng phong chăng á? Bà. Ồ, hay sọc ngày nâng lưu thả bàn xua nóm thả chìa nẹ lênh plênh khám ai riêng bà? Bà, nhóm lênh plênh khám ai plênh ca nâng bà. Ồ, bà ấy chăng bà nẹ sọc kháng nâng trai ca plênh ca ích chạy tuông lục bù rọt mờn á? Ba. Chui phsai ỏi tiệt ba. Ba chui phsai ỏi ơn lục ru. Ba. Ba ế lục ru miên chmnieng chran lo đae ba. Pa ta khang kru bariên ơ lâu chup hay đe. Ba khom rơ trai đoi. Ồ, ơ lâu bchun proman lục ru bjol bchun proman ơ lâu nưng. Khom 65 chnam. Ồ, ba 65 ta hay pa ta. Ba rơ tới 5 chnam hay. Ba. Và nó mơ tới đôi chìa mương đồ món nè. Sao cổ phiếp đó. Bà. Học pram ấy, bà nó mơ tới đôi chìa mương. Khi anh chơi màu cổ phun mà đó đó đó. Bà. À lấy chìa đồng bông đi. Khi ông bát cổ chọn đang ngồi bàn lũng ất đẹp tôn nàng sao cổ phiếp là bỏ lũ bú. Môn phê để bà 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 lật phó xong lũ bú chùi riêng rộp tích mơ. Khi ông môn bà bà lật phó nóng trong miền chung ngư. Mà giáng cư chung ngư chư sẵn lạc nóng hoàng. Ồ, chư sở lạc chẳng đấy. Bà chư sở lạc nâng mên, lời nâng cứ chư tăng phí nơi ở dụng một phê chân nam này. Chẳng, ồ. Bà. Mên chư thamay cao lập bì nơi chư cừu bằng riêng nâng tới tăng phí một phê chân nam nó chẳng ở dụng. Bà tăng phê chân nam, trong chân nam bồn là chất sắp màu. Ý, chư ní chư dù mên tên chẳng. Bà chư dù, chư nâng chô một đò sáng ngay nâng cái hơi ta chung ngư ràm rai à, cà phim toàn chia nâng này. Bà. Bà. Ấy cho nè, dạng mạch tâm mơ chùm ngư nâng về chư pinh xả lạ, đáy chương nâng đập mong rứ gồ dạng mạch? Cà phì đập bốn, vì chư cành chương nè. Ôi đập bốn cành chương. Bà cành chương, đó chư cành chương chẳng kẹp chá phục mặt đá để có tha, anh nâng chùm ngư chá cài tông, hào chá cài tông. Ok, hào chá cài tông chá chá chẳng hào chá hả? Bà chá cài tông, có tha, anh nâng chùm ngư chá cài tông. Ồ. Bà đó chư chư nhân tư. Chư mà chỉ hiên ngủ, vì sao mà chỉ hiên một lần mà chỉ hiên cành chư mà chỉ hiên tiệt. Bạt. Và đó lần mà chỉ hiên một tiết mà ở sắp tới, lần mà chỉ cung quỳnh. Ồ. Oh. Đang trả lạc nâng bà. Bà. Và lần mà chỉ cung nâng hâu, mà chỉ cung nâng mà chỉ hiên tới hai cả lạc hai chân tới bàn xôn mà chỉ cung tiệt. Ngồi tiệt. Ồ, oh, tự chlong tới chỉ cung xuyên tiệt. Bà xôn tới một chỗ anh một sát đàm nâng xôn tới một chỗ mơ nâng. Ồ. Hay hâu mà mong chỉ cung nâng chân hả? Bà, bị đồ bóng hâm cài chương nè, bị cài chương nó hâm cho cùng nâng mòn. Bạt, ồ. Bà, xóa bị cài chương mòn cho cùng, thằng phong khang nâng. Nhưng chẳng, xả lạ nâng mến xa ra tích tuổi cháy thích muốn chẳng bà tam sạp tình. Ôi, con gô, cô chả non nông ọt miên, bà đôi cho lấy, đôi phá tập phá lấy nè. Bạt. Chả non nông chá quạt phá tập sạp chơi đi. Bạt. Vì hâm cho cùng chẳng bọt ọt hối xót, nơi hâm sát đông chẳng, đây dây cô sát tập công, sát tơ kì lược chương lược ấy áo thì. Bạt, ồ. Bà hồi đó đi quán phá lập thư, lập cơ, lập ấy, lập nè, để nghỉ chạy chạy cho một bọc bọc phô của hôm mà giúp tôi tư nâng. Ở xóa tất bình cái tiêu bình ấy nâng ơi. Bạt. Bà hôm xóa, dạy kể là pi khai chiêng tới bay khai. Pi khai chiêng tới bay khai bằng bạt chư bình mà đòn. Bà, đây cái tiêu, pi khai chiêng tới bay khai nâng, đây cái tiêu rồi, bà ta ở đối tiền. Anh chạy là bố chọn đăng tính mới thả bố tại chư tăng pi ở dụ mà phây màu. Anh chẳng bán đây thay chư nâng về chế ta răm rai hô hai màu lộ hô chẳng mỏi. Bà chư răm rai nhưng mà ở đây mà chứ nam nâng ở đó khai được chạy nâng cứ chư nhưng mà ở đó khai được chạy. Ồ, miền khai tiết phía cháu anh chẳng á? Bà ta mà ca thiết nâng, bà ca sẽ thiết được chạy chạp chư rồi. Bà. Bà bởi cái đau khai cái đau ấy ọt ấy ọt chư bình. Ồ, ấy cho màu chủ non dương này tùm nớp ở lớn này. Calpi là cũ có nơi thuê chìa cừu bằng riêng đó nè. Bà. Chư đại thế, Calpi nắng chư đại thế? Chư đại thế, Calpi không cho thuê cừu miết nước Nam Quan Bồ Nội Bạch. Bà đòi cho thuê cừu miết nước bằng riêng, dân đời bằng riêng. Bà nói đó thầm việc đa chân nam ấy chạp chư. Chạp? Bà. Ồ, vậy. Bà. Chư có thể chân nam bê tới, như dụng là nâng cái đăng nắng, chung ngư, chung ngư, làm rai, mình là cừu cá thế có tháng, chung ngư.
្គ្រូអីហ្នឹងគេហៅជំងឺអ្នកមានហើយពីគាត់ឈឺរាល់តែឆ្នាំអត់តែទៀតអូគេហៅអូលោកលោកគ្រូលោកគ្រូនាយកគាត់ដឹងច្បាស់គេថាជំងឺអ្នកមានហើយចឹងបាទគេថាជំងឺអ្នកមានហើយជំងឺអូបាទបាទបាទឈឺហ្នឹងសុំច្បាប់គេ3ខែហើយតែគេទៀលហ្នឹង3ខែជាងអីហ្នឹងបាទជំងឺនេះដូចដឹងពេលវេលាអីចឹងណាដឹងតែ3ខែម្ដង3ខែបាទហើយនិយាយពីរឿងចេះអញ្ចឹងដំណើរដើមតងតាក់តងរឿងឈឺស្លាក់ចូលបើឈឺអីផ្សេងផ្សេងមានកើតទៀតទេឬក៏តែស្លាក់មួយហ្នឹងអាហ្នឹងស្លាក់ហ្នឹងឈឺដើមដំបូងមកពីរៀកដល់ជួរៀកយូរនិយាយទៅឈឺក្នុងឆ្អឹងហ្នឹងអត់ទាន់ហើមទេបាទបាទដល់ឈឺអញ្ចឹងទៅប្រហែលពី3ថ្ងៃទៅបានចាប់ហើមមកដល់អូបាទនៅហ្នឹងអត់ខ្ញុំអត់ទៅទៅមើលទៅតាមភូមិហ្នឹងប្រែឯកជនហ្នឹងគាត់មកទៅគាត់ថាហ្នឹងវាគាត់ដើមគាត់ថាអាហ្នឹងរបេងឆ្អឹងបាទបាទចូលដែរតើគាត់ថារបេងឆ្អឹងណាបាទបាទបាទតើរបេងឆ្អឹងនោះគាត់ចាក់ថ្នាំចាក់អីហ្នឹងទៅចាក់ចូលក្នុងជង្គង់ចាក់ក្នុងអីទៅ4-10 ថ្ងៃទៅបាត់ទៅអូហ្នឹងនឹងខាងគ្រូពេទ្យនៅភូមិនៅស្រុកហ្នឹងណាបាទបាទពេទ្យនៅតាមហ្នឹងអូដល់គាត់ចាក់ទៅបាត់អញ្ចឹងដែរហូរហែអញ្ចឹងទៅបាទចាក់បានគាត់ធ្វើពេទ្យឃុំពេទ្យអីហ្នឹងដែរនៅឃុំនៅអីហ្នឹងបាទបាទប៉ុន្តែដល់ក្រោយមកជំងឺនឹងឡើងទៀតអញ្ចឹងឡើងទៀតបាទវាអត់ដាច់នៅតែរត់តែឆ្នាំនៅតែឈឺអញ្ចឹងជួនកាល2ឆ្នាំមកតាម2ដុសក៏មានដែរហើមទៅឡាក់នឹងអូបាទបាទបាទអីជំងឺនឹងដូចជារ៉ាំរៃរាប់ខែឆ្នាំដល់ហ្មងបើនិយាយអញ្ចឹងរាប់ឆ្នាំបើនិយាយថាវាឈឺតាំងពីឆ្នាំ1970ដល់1900ដល់2000នឹង40ឆ្នាំមកជំងឺខ្ញុំនឹងមកបាទជំងឺរ៉ាំរៃយោមែនទែនហើយនិយាយពីចេះវិញបាទអញ្ចឹងចង់សួរលោកពូតិចថាចុះមិនលោកពូបានតំណាក់តំណងមកកាន់ក្រុមហ៊ុន EBC ហ្នឹងដឹងតាមរយៈអីចេះដល់គឺពេលទៅខ្ញុំដេកថ្ងៃអញ្ចឹងខ្ញុំបើករថយន្តដល់បើករថយន្តចំប៉ុស្តិ៍លោកគ្រូហ្នឹងប៉ុស្តិ៍ក្ដេញកម្មវិធីពលិសុខភាពហ្នឹងបាទបាទអូបាទខ្ញុំតាមស្ដាប់ដល់ពី3ថ្ងៃហ្នឹងគេស្ដាប់ទៅរហូតស្ដាប់រហូតបាទដល់នេះទៅអត់ចិត្តទេមើលទៅយកមកញ៉េហ្នឹងមកថតដល់លោកគ្រូបញ្ចូលណាបាទបាទអូថតទៀតបាទមកខ្សែពីខ្សែដែលលោកគ្រូនិយាយពីរឿងកាពះពវៀនអីហ្នឹងណាបាទបាទជំងឺក្នុងខ្លួនហ្នឹងដល់នេះខ្ញុំថតអញ្ចឹងទៅដល់ខ្ញុំដឹងថាលេខទូរស័ព្ទក្រុមហ៊ុននៅណាខ្ញុំទៅពេញក្នុងដំងទីជួបលោកគ្រូឯហ្នឹងអូបាទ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 ជាឆ្នាំជឿថាមុនដំបូងផើដាល់ស្ពីរ៉ូលីណាទីនឹងនេះអូបាទបាទអត់មានមកការទេបាទជំនាន់អត់មានមកការទេ2010បាទបាទឆ្នាំ2010ហ្នឹងអូអញ្ចឹងការចាប់ដើមប្រើហ្នឹងពី2010មកណាបាទឆ្នាំ2010មកបាទបាទបាទខ្ញុំប្រើរយៈពេល4ខែជាងប៉ុន្តែខ្ញុំពេលសួរលោកគ្រូថាប្របាក់ផែចិត្តមួយឆ្នាំដល់7 8ខែហ្នឹងជាដាច់ហ្មងបាទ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 ប៉ុន្តែកាលនោះខ្ញុំប្រើបាន4ខែជាងហើយវាមិនសូវលុយអញ្ចឹងទៅខ្ញុំក៏ផ្អាកតែមួយខែខ្លះអញ្ចឹងខ្ញុំមកទិញប្រើទៀតទៅតទៀតទៅបាទបាទអូតាំងពីនោះមកបាត់រហូតតែហ្មងបាទខ្ញុំមានជំងឺទៅលើស្ពីរ៉ូលីណាហ្នឹងណាអូពីដើមខ្ញុំអស់សង្ឃឹមហ្នឹងមិនដឹងបានឆ្នាំអីនៅតែឈឺអញ្ចឹងរាល់តែឆ្នាំអញ្ចឹងអូធ្វើការឯងទីមកទេមើលទៅបាទបាទដល់បានផលិតផលរបស់លោកគ្រូអញ្ចឹងមកខ្ញុំប្រើជាប់4ខែជាងនឹងបានជារហូតដល់នេះទៅខ្ញុំក៏ទៅតាមនឹងប្រកែមែនបាទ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 អូគ្រប់ឈឺរហូតតែឆ្នាំមកដល់មួយឆ្នាំពីរដងហើយមួយឆ្នាំម្ដងនេះដល់ឥឡូវប្រើ2010មកដល់ឥឡូវហ្នឹងតែបាត់រហូតតែមកអត់មានឈឺប្រឡាក់អីទៀតទេអត់ឈឺទេបាទបាទអីអីចុះនៅមើលចង់ដឹងឲ្យច្បាស់មើលថាបន្ទាប់ពីប្រើហ្នឹងរយៈពេលប្រមាណខែដែលដឹងថាវាដូចថាវាដឹងខ្លួនឯងថាធូរយៈពេលតែ3ខែដឹងហ្មងអូតា3ខែចាប់ដើមដឹងមានអារម្មណ៍ថាដូចជាធូរអញ្ចឹងហ៎បាទធូរក្នុងខ្លួននឹងគោវាឆ្លាស់ដែរជាពិសេសខ្ញុំមកពេញនេះជួនកាលគេស្ងល់តែពីសួរខ្ញុំថាអាយុម៉ាខ្ញុំថាខ្ញុំអត់ប្រាប់ទេថាខ្ញុំអាយុម៉ានេះទាំងអមឯងអាយុ40ឆ្នាំអីទេប៉ុណ្ណឹងនេះអូបាទបើខ្ញុំអាយុ50ជាងហើយអាចិនហុកហើយបាទបាទបាទអូអញ្ចឹងបន្ទាប់ពី3ដូចថាប្រើរយៈពេល3ខែហ្នឹងគឺថាដឹងជំងឺហ្នឹងធូរហ្នឹងបងបាទដឹងថាធូរអញ្ចឹងហ្នឹងហ្មងបាទអេលោកពូចេះតែប្រើតរហូតអញ្ចឹងមកទាំងណាចេះតែប្រើខ្ញុំជាប្រើរហូតមានលុយខ្ញុំមកទិញប្រើទៅកាលណាពេលអត់លុយដាច់មួយខែអីអញ្ចឹងទៅខែខ្លះអញ្ចឹងមានលុយខ្ញុំមកទិញទៀតទៅបាទបាទដូចពីថ្ងៃមិញជួបបាទជួបបានដឹងសាច់រឿងច្រើនមកបាទបាទថ្ងៃនេះខ្ញុំទៅទិញកញ្ចប់នឹងទៀតបាទបាទណែ
ជំងឺហ្នឹងមើលមានរើឡើងវិញបន្ទាប់ពីប្រើតាំងពី2010ហ្នឹងមកមានដែលរើឈឺអីឬក៏ហើមម្ដងណាឡើងវិញទេអត់មានគ្រូតាំងពីប្រើឆ្នាំហ្នឹងមកព្រោះអញ្ចឹងបានថាខ្ញុំមានសង្ឃឹមវិញនៅថាពីរ៉ូលីណាហ្នឹងមកដល់ឥឡូវថែមម៉ាកាទៀតហ្នឹងទៅសួរខ្លួនទៅទៀតបាទអូឥឡូវប្រើម៉ាកាហ្នឹងណាបាទពីដើមពីឆ្នាំ2010ប្រើតែពីរ៉ូលីណាហ្នឹងតែបាទបាទតែឥឡូវបាទអរឥឡូវបន្តអាម៉ាកាហ្នឹងទៀតបាទរយៈពេលប្រហែលឆ្នាំចុងក្រោយទៀតបាទពីរ៉ូលីណាម៉ាកាហ្នឹងទៀតដល់ទៅសួរទៅទៀតបាទបាទអេឃើញប្រសើរមែនទែនណាបាទបាទហើយដល់អញ្ចឹងទៅមើលអ្នកចិត្តខាងឬក៏បងប្អូនឬក៏អ្នកដែលគេធ្លាប់ដឹងហ្នឹងគេមិនដែរគេមានអារម្មណ៍មិនដែរដែលគេដឹងថាប្រហែលដែលលោកគ្រូធម្មតាមនុស្សទៅស្ដាប់ទៅយល់មកបានដឹងថាឆ្នាំហ្នឹងវាប្រកាសវាមានគុណភាពអញ្ចឹងណាបាទគាត់អត់ចង់ស្ដាប់ផងខ្ញុំបើកចាក់មកញ៉េថតពីលោកគ្រូឯងឲ្យគាត់ស្ដាប់នៅក្រោមផ្ទះហ្នឹងគាត់អត់ចង់ស្ដាប់ផងហ្នឹងបើកឲ្យគាត់ស្ដាប់គាត់ត្រូវនិយាយគ្នាណានេះថាអូមិនបាច់ទេបើអញ្ចឹងបាច់ប្រើទេអត់មានគាត់ស្ញើគាត់ស្ញើខ្ញុំទៅទីញម្ដងដែរកាលហ្នឹងពេលគ្រូឯងចិត្តខាងគាត់ស្ញើមកតយកមកលេបគាត់គាត់នៅលេបបានតិចគាត់រៀងអត់ស្រួលទៅគាត់ឈប់លួចវេឆ្នាំមកឲ្យខ្ញុំវិញអស់លេងថាអូក៏អត់យល់ទេបើអញ្ចឹងអត់យល់អត់យល់ទេជួនកាលមានជំងឺអញ្ចឹងវាមានរោគសញ្ញាអីខ្លះអញ្ចឹងណាបាទបាទដល់មានរោគសញ្ញាខ្លះអញ្ចឹងបែបគាត់ថាត្រូវឯងមនុស្សយ៉ាងអញ្ចឹងណាបាទបាទនិយាយចំដល់ដូចលពូអញ្ចឹងស្ដាប់ជាប់អញ្ចឹងដល់យល់អញ្ចឹងទៅបាទបាទអូមិនទៅស្ដាប់ទេខ្ញុំថតទុកទៀតចាក់ស្ដាប់បាទអេហ្នឹងបានមានចំណេះដឹងហ្មងបាទបាទបាទអេល្អណាស់អញ្ចឹងឃើញថាមិនមានកើតឡើងអីឈឺចាប់អីឡើងវិញប៉ុន្តែពូជើបន្តប្រើអញ្ចឹងទៅណាបាទបាទខ្ញុំជឿតែដល់5ឆ្នាំហើយតាំងពី2010មកដល់ឥឡូវហ្នឹងវាអត់ឈឺខ្ញុំជឿអញ្ចឹងហ្មងណាបាទបាទអេពូឈឺមិនដូច40ឆ្នាំហ៎បាទ40ឆ្នាំតាំងពីក្មេងមកតាំងពីអាយុ20មិនធម្មតាឯណាបាទហើយដល់60បាទអាឈឺស្លាក់នេះពិបាកមែនទែនណាមិនធម្មតាទេពិបាកណាស់លោកគ្រូអើយបនដូតបនតាឲ្យពីព្រោះដើរអត់រួចដូចឡានបាយកង់អញ្ចឹងទៅណារួចគេប្រហែលតែរហូតហ្នឹងអូបាយទឹកអីនោមអីបាទបាទតោមកឲ្យនឹងបាទហើយចុះតាក់ទងនឹងរឿងដូចបញ្ហាសុខភាពផ្សេងផ្សេងកាពះពោះវៀនឬក៏ជំងឺផ្សេងផ្សេងហ្នឹងយ៉ាងម៉េចដែរបានវាដូចជាមិនកើតឡើងឬក៏ធ្លាប់មានបញ្ហាដែរហើយឥឡូវវាធូរដែរឬយ៉ាងម៉េចធ្លាប់មានដែរលោកគ្រូប៉ុនកាលណាខ្ញុំទិញមកប្រើហ្នឹងដល់ឃើញខ្ញុំវាស្រួលខ្លួនហ្នឹងកូនចៅហ្នឹងក៏វាផ្ញើលុយយើទៅជឿផលិតផលហ្នឹងយកមកប្រើតាំងពីឆ្នាំកាពះតាំងពីឆ្នាំអីហ្នឹងដំណើរជាមរត់ដំណើរអីដែរខ្ញុំទិញយកមកចែកចាយកូនចៅហ្នឹងលោកគ្រូបាទបាទបាទខ្ញុំទៅនោមនងយកមកចែកឲ្យកូនចៅប្រើផ្ទះអញ្ចឹងសោកគុំអញ្ចឹងវិថាផឹកទៅវាស្រួលលាបទៅស្រួលឆ្នាំហ្នឹងជួយខ្លួនបាទបត់ជើងឲ្យធូរបាទបាទបាទអូបាទបាទហើយកម្លាំងកំហែងមិនអីទេណាដូចមើងណាបាទកម្លាំងកំហែងមានតែមើងជិះម៉ូតូទៅដល់ពេញនឹងដល់មួយម៉ោងហ្មងពីផ្ទះទៅនឹងដល់ទៅលោកគ្រូហ្នឹងបាទខ្ញុំឃើញហេឃើញមើងដូចជាមិនទរុនតរាអីទេហើយពីមុនមកខ្ញុំក៏មិនបានដឹងច្បាស់ពេលខ្លះភ្ញៀវច្រើនក៏ទេមកសួរអញ្ចឹងហើយក៏មិនបានដឹងថាពូមានជំងឺស្លាក់ធ្ងន់ធ្ងរណាគេមកដឹងឯងនិយាយត្រង់តែបងទោះបីនិយាយមួយគ្នាក៏អាចភ្លេចទៅវិញព្រោះភ្ញៀវមានភ្ញៀវច្រើនណាណាបាទបាទបាទតែមតែជួបលពូពីថ្ងៃមិញក៏បានសួរនាំអីច្រើនបានដឹងសាច់រឿងថាអូលពូឈឺធ្ងន់តើមានឈឺលេងលេងណាបាទអូបើនៅក្នុងភូមិហ្នឹងនៅស្រុកហ្នឹងគេដឹងទាំងអស់ថាខ្ញុំនឹងជំងឺនឹងតែជកុំមកមុខនឹងអូបាទបាទនិយាយបាទបាទដល់ពូនិយាយអញ្ចឹងទៅខ្ញុំក៏ពីថ្ងៃមិញនេះជួបអតិថិជនដែលអញ្ជើញមកពីថ្ងៃដែលជួបពូដែរនោះណាបាទបាទមកបន្ទាប់ខ្ញុំនឹងបាទបាទបាទគាត់ដឹងតាមរយៈបងស្រីម្នាក់ឈ្មោះកាពះរ៉ាំរៃនៅតាកទេលរហូតដល់ជាខ្ញុំកំពុងសុំលេខទូរស័ព្ទដែរនៅម្ដុំនឹងដែរហើយដល់ពេលគាត់ហ្នឹងគាត់និយាយគាត់ថាណូលោកគ្រូគាត់ឈ្មោះដេកតាកទេលឈ្មោះសាឡាក់ហើមដេកតាកទេលបាទគេដឹងបាទគាត់ដឹងដែរហ្នឹងអ្នកដែលមកពីថ្ងៃមិញហ្នឹងណាបាទបាទនៅក្នុងឃុំជាមួយគ្នាប្រពំនៅខ្លួនគ្នាបាទអូបាទបាទអីអញ្ចឹងបានន័យថាជាភ័ស្តុតាងមួយជាក់ស្ដែងតែម្ដងបាទអញ្ចឹងឃើញថាពេលវេលាក៏កាន់តែច្រើនហើយលពូជាចុងក្រោយនេះលពូមានអីផ្ដាំផ្ញើដល់អ្នកស្ដាប់បាទកម្មវិធីយើងបានទេដើម្បីចែកចាយជាព័ត៌មានបន្ថែមអីលពូអញ្ជើញបាទនៅចុងក្រោយនេះខ្ញុំសូមផ្ដាំផ្ញើទៅបងប្អូនទាំងអស់នៅក្នុងស្រុកក្នុងភូមិអតិថិជននៅធ្លាប់ប្រើផ្ទះនិងផលិតផលពីរ៉ូលីណាម៉ាកាហ្នឹងសូមឲ្យជឿចុះព្រោះឆ្នាំហ្នឹងមានប្រសិទ្ធភាពមែន
ដូចខ្ញុំនឹងឈឺតាម40ឆ្នាំហើយដល់ទៅឆ្នាំហ្នឹងតាំងជា5ឆ្នាំរហូតដល់អត់មានរើមកវិញអត់មានឈឺឡើងមកវិញ5ឆ្នាំហើយបាទបាទ5ឆ្នាំហើយបាទ5បាទក្នុង5ឆ្នាំហ្នឹងអត់មានរើឡើងមកវិញទេគឺថាបាត់រហូតអញ្ចឹងហ្នឹងមកឲ្យសុខភាពពូស្រួលទៀតតាំងពីបាទបត់ជើងបត់ដៃអីអត់មានពិបាកទេផលិតផលទាំងអស់ហ្នឹងបាទបាទបាទអរគុណលោកពូច្រើនណាស់បាទហើយខ្ញុំបាទតំណាងក្រុមហ៊ុន ABC ក៏សូមជូនពរលោកពូឲ្យបានសុខភាពល្អបាទអោជាទាំងស្រុងហ្មងបាទហើយជាពិសេសលោកពូបានតាមដានស្ដាប់កម្មវិធីរាល់ថ្ងៃអញ្ចឹងលោកពូណាបាទបាទតាមរាល់ថ្ងៃទាំងយប់ទាំងថ្ងៃហ្នឹងថ្ងៃក៏ស្ដាប់យប់ប្រចាំបាទបាទអញ្ចឹងអរគុណច្រើនលោកពូណាបាទបាទបាទអរគុណអរគុណច្រើនជម្រាបលា